ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមករាយ comment មួយចំនួនទាក់ទងជាមួយនឹង type comment ដែលចំណុចទី1គឺយើងសូ who am I ដែលយើងចូលទៅលើ sub user ណា who am I ដែលនេះខ្ញុំចូលនៅលើ user ចម្រុងដែលមួយទៀត list ls ដក a មកដែលនេះ list ទាំងអស់គឺខ្ញុំយក list ធំ3នេះទេដែលគឺយើងតាក់ទងវាយ comment គឺ ls ដក a ហើយ slash head ដក3ដែលយើងចង់យកតែ3ជួរខាងលើនេះទេគឺ3 line គឺ3 line នេះឲ្យសូតែ3 line ទេដែលតាក់ទងមួយចំណុចទី3គឺ create file និង write many line នៅក្នុង text file អញ្ចឹងយើងចូលទៅកាន់ su 30 cd su 30នេះយើងចូលហើយយើងធ្វើការ create file ដែលប្រើ command nano file មួយមក su 30 .txt គឺយើងដាក់សឲ្យច្រើនចូលមកគឺយើងផាសទៅយើងវាយ one two three គេ control x ចុច control x y ដែលនេះយើងចេញមកហើយយើង control L មួយមកតោះពេលយើងកាត់សោះហើយយើង cat មើល su 30.txt su 30 ដែល text file មួយសេលើស t មួយគឺនេះមាន text file ពីលេខ1ដល់លេខ10តែខ្ញុំចង់យកតែ3ខាងលើទេគឺយើងប្រើទាំង command គឺ cat su 30យើងវាយមកហើយយើងដាក់ command នេះយើងប្រើ head យកតែ3 line មកគឺវាចាប់តែ3 line នេះទេបាទថ្ងៃនេះខ្ញុំមក run command មួយចំនួនទាក់ទងជាមួយនឹង redirection ដែលទី1គឺយើងត្រូវ run command ដែលទាក់ទងជាមួយនឹង4ចំណុចនេះដែលមាន list all in /etc ទៅកាន់ su 30.txt ដែលមុននឹង run command យើងធ្វើការ connect ទៅកាន់ ASX សិនដែល ASX ហ្នឹងយើងគឺហៅ IP យើងសិនមកនេះ IP យើងហើយយើងធ្វើការបើក Windows PowerShell មក run as administrator
មកយើងធ្វើការ connect មក SH user យើងហើយ YIP address យើងគឺ192.168.18 នេះគឺនេះយើងបានធ្វើការ connect រួចហើយគឺទី1គឺយើង run command នេះយើងធ្វើការ list មើលសិនអត់ទាន់មានទីយើងធ្វើការបង្កើតសិនកើត TXT file មក nano su30.txt យើងធ្វើការវាយ1 2 3 អីសិនចឹងទៅហើយយើងដាក់ Ctrl X Y Enter ដែលនេះទី1យើងធ្វើការ list all មកគឺ ls/etc ដែលយើងបើកវងកញ្ចក់នេះមកទៅកាន់ su30 ហើយវាទៅកាន់នឹងនេះយើងមកហើយយើង cat មើល su30 នេះដែលចុងក្រោយ ZSH ដែលដំបូងគេគឺ user នេះអូខេហើយបន្ទាប់មកដែលមិញខ្ញុំសហើយគឺអញ្ចឹងយើងធ្វើការ add more to su.txt with 2 time គឺយើង run command ls/etc បើ2ដងមក su ដែលយើង run command ហ្នឹង add ម្ដងហើយគឺយើងធ្វើការ add ម្ដងទៀតអញ្ចឹងវាសរុបទាំងអស់3ដងដែលទាំងអាចាស់របស់យើងអញ្ចឹងគឺយើងធ្វើការ cat មើល su30 នេះអញ្ចឹងម្ដង2ដង3ដងនេះចំណុចទី4គឺយើងធ្វើសូហើយបាទថ្ងៃនេះខ្ញុំមានតែ command មួយចំនួនហ្នឹងបាទអរគុណតាដែលក្នុងនេះខ្ញុំគឺយើងចូលមក EC2 មកដែលជ្រើសយក instant ហើយយើងធ្វើការនេះកន្លែង United យក OYO ហើយយើង launch instant មកដែលកន្លែងនេះយើងដាក់ឈ្មោះយើងគឺឈ្មោះខ្ញុំមកគឺឈ្មោះខ្ញុំគឺកែវចម្រងដាក់ slash ដកមកគេដែលខាងក្រោមនេះយក YouTube ហើយយើងការ select timer and confirm and change កន្លែងនេះយើងយក create key pair name តែកន្លែងនេះខ្ញុំដាក់ឈ្មោះខ្ញុំគឺកែវចម្រងគឺ create key pair តែនេះ file វាបានមកអញ្ចឹងយើងត្រូវរក្សាទុក file ហ្នឹងហើយយើង launch instant មកដែលនេះវាចាំដំណើរការតែនេះហើយយើងចូល instant វិញដែលកន្លែងនេះវាកំពុងធ្វើការដើរដែលវា initializing វាកំពុងធ្វើការដំណើរការរហូតចាំឲ្យវា check យើង refresh វាមកនេះវា check ហើយអញ្ចឹងគឺយើងចូល tick
ទៀតយើងនេះវាឆេកឃើញផាសហើយឆេកហើយយើងចុច connect មកអូខេ connect បានហើយអញ្ចឹងយើងធ្វើការបើក git bus run command មួយចំនួនដែលគឺយើងទាញចូលគឺ cd ដែលកន្លែង download យើងមកហើយ slash យើងទៅ copy command នេះដែលmode ហើយយកមកផាស run នៅក្នុង git bus ch mode នេះបន្ទាប់មកយើង copy អាកន្លែងខាងក្រោម example នេះ sh នេះគឺ copy ផាស run ដូចគ្នាយើងចុច yes បាន run ហើយអញ្ចឹងយើងធ្វើការ clear វាសិនមកហើយយើង run who am I pwd ហើយ host name កន្លែងនេះយើងធ្វើការ sudo apt updateធ្វើការ update ហើយតោះមកយើងឲ្យ sudo upgrade វាម្ដង upgrade ចុច yes គឺយើង upgrade all package sudo apt install 3 ដែលលោកគ្រូបានដាក់ command ឲ្យហ្នឹងយើងធ្វើការទីបាន install ហើយនេះគឺយើង make directory ដែលជាប់គ្នាគឺ ok ហើយយើងផាសកន្លែងមកអូខេអញ្ចឹងគឺយើង run command ហ្នឹងហើយបន្ទាប់មក nano text.te ហើយយើងផាសចូលយើងវាយនោះដែលលោកគ្រូបានដាក់ឲ្យហ្នឹងគឺ c text យើង c ចូលមក clear ហ្នឹងយើង copy ផាសចូលមកthì chẳng bị lệch số môn học là số đó anh ấy dương thực ra run command một tiết dương phá cho nó ok dương bạn kiểu hết ok
003គ្នាធ្វើការរ៉ានម្ដងទៀត tree នេះគឺរ៉ានហើយមាន11 directory ហើយនឹង10 file cp text.004 creative វាហើយ tree សូមមួយបន្តិចដែរអញ្ចឹងយើងធ្វើការដាក់ទី comment ទី5គឺថា cvf ផាសចូលហើយតមក comment ទី6ថាចូលហើយតមក comment ទី7ពីផាសចូល comment ទី8ចូលអីជីដងហើយយើងធ្វើការ zip វាមកនេះឈ្មោះ zip នោះហើយធ្វើការ sudo apt install zip ព្រោះមានតមាន zip ចឹងយើងធ្វើការ zip មកកើតទេចឹងយើងធ្វើការ zip ម្ដងទៀតតមកយើង run command ចុងក្រោយគឺ unzip វិញការ tree នេះគឺមាន11 directory ហើយនឹង14 file
install FTP server តែទីមួយគឺយើងចូលមកកាន់ AWS console មកចូល EC2 ចូល EC2 ហើយគឺយើងត្រូវមើលកន្លែង United States នេះគឺយើងយក OEO ដែលយកអាហ្នឹងបន្ទាប់មកមុននឹងយើងឡើង instance យើងចូលមក create security group សិនគឺយើង create មកដាក់ own security group ដាក់ឈ្មោះតាមគ្រូហើយ for learning អូខេបន្ទាប់មកគឺយើងធ្វើការ create យើងយក0ត្រូវហើយហើយនេះយើង anywhere ដាក់ default វាមកគឺ0ហើយបន្តមកយើង create security group អូខេវាបានធ្វើការ create ហើយអញ្ចឹងយើងចូល instance បន្តមកយើងធ្វើការ launch instance យកចេះ Ubuntu មិនចឹងហ៎បាទនេះ24យើងធ្វើការដាក់ឈ្មោះ FTP server instance តោះមកយើងជ្រើសយក Ubuntu ហើយនេះគឺយើង 24.04 តែបន្តមកអូមកក្រោមទៀតគឺយើងធ្វើការ create key pair ដែល key pair កន្លែងនេះគឺយើងយកដាក់ឈ្មោះ easy2 ហើយយើងដាក់ remote learning អូខេតោះមកយើង create key pair ដែលដាក់នៅក្នុង download សិនអូខេតោះមកគឺយើងកន្លែងនេះគឺយើងត្រូវជ្រើសយក select existing security group ហើយយើងដាក់ on នេះតោះមកនេះដាក់ 20G តាមលោកគ្រូហើយនេះយើងដាក់ launch instance អូខេ successful ហើយគឺយើងចូលមក instance វិញមកនេះគឺវា run នេះហើយអញ្ចឹងយើងចាំមកកន្លែងនេះ initial launching ហើយសិននេះបន្ទាប់ពីវា load checking ហើយយើងចូលក្នុងហ្នឹងមកแล้วមកយើងចុច connect អូខេគឺនេះដែល IP នេះយើងត្រូវការអញ្ចឹងខ្ញុំបាន copy ទុកមួយមកគឺយើង copy ទៅកន្លែងណាសិនមកដើម្បីអូខេខ្ញុំដាក់ចុច Telegram ហ្មងទៅហើយបន្តមកគឺយើង ASA client នេះគឺយើងត្រូវ copy កន្លែងនេះ copy ACH mode ហើយជាមួយនឹង ASA នេះអូខេយើង copy ហើយបន្តមកគឺយើងធ្វើការបើក Gitbash នេះបាន Gitbash ហើយអញ្ចឹងគឺយើងធ្វើការ copy ACH mode ចូលអូខេបន្តមក ASH អូខេនេះវា connected ហើយបើកមិនសិនអូខេកន្លែងនេះដោយសារកន្លែងចូលគឺយើងធ្វើការមើល instance ចូលកន្លែង security group នេះគឺយើង search security group ដែលយើងបានកើតមុនហ្នឹងមកនេះគឺកន្លែងនេះកន្លែង inbound គឺអត់មានទេបានវា connect ចូលគឺយើងចូល create add rule មួយមកកន្លែងនេះយកតាមគ្រូគឺ TCP ហើយ anywhere ហើយនេះដាក់យើង earning
cell rule អូខេបន្តមកយើងចុច stand វិញធ្វើការ connect ម្ដងទៀតនេះ connect ចូលហើយអូខេធ្វើការ connect រួចរាល់ហើយធ្វើការ sudo apt update thế này giờ mình update hỏi ấyបន្តមកយើងធ្វើការ clear screen មួយមកហើយយើងធ្វើការ step ទី2គឺយើង sudo apt install vsft pd កុំឲ្យវាសួរគឺយើងដក y នេះធ្វើការ install ហើយបន្តមកយើងធ្វើការ y command មួយគឺ cd /etc/ តមកគឺយើង ls បក ls ហើយនេះ grab vsft not conflict មកអូខេនេះឃើញវាមានហើយតមកគឺយើងធ្វើការ y command sudo cp vsft នេះបន្តហើយ vsft dot back ធ្វើការ backup របស់វាការ file backup អូខេបន្តមកយើងធ្វើការ ls វិញនេះវាមាន2ហើយតមកគឺយើងធ្វើការ sudo nano fsf ចូលទៅកាន់នឹងតមកគឺយើងធ្វើការកន្លែង local enable នេះគឺយើង local ដាក់ yes មកវាបើកឲ្យស្រាប់ហើយធ្វើការបើកកន្លែងនេះមួយទៀត enable yes ហើយបន្តមកគឺយើងធ្វើការ c8 root មួយទៀតយើងធ្វើការហៅ c8 root មក c8 root វានៅក្រោមនេះ c8 root យើងធ្វើការបើកវាដែរមកហើយបន្តមកគឺយើងធ្វើការថែម comment វាថែម comment នៅ cover ថាគឺយើង allow write enable c8 root អូខេបន្តហើយគឺយើងចុះទៅក្រោមទៀតចុះក្រោមគេដើម្បី copy paste នៅនេះអូខេហើយយើងស្រីវាសាមក
cell វាមកអូខេ cell ហើយអីតោះមកយើងធ្វើការ sudo system ctl យើងធ្វើការ restart vsft pd លុបសូវៀតខាងក្រោយចោល enter អូខេបន្ទាប់ហើយគឺយើងធ្វើការ check status វានេះ status វា active ហើយបន្តមកគឺយើងធ្វើការនៅកម្មវិធីមួយដែលលោកគ្រូឲ្យបាន download គឺកម្មវិធីនេះយើងចុច install មកនេះគឺយើងធ្វើការ install វាហើយអញ្ចឹង agree ធ្វើការ install មក loading data ហើយ decline អូខេ next install នេះហើយយើង start វាមក អូខេបន្តមកយើងចូល file ចូល site manager ចូល style manager មកគឺយើងដាក់ new site ដាក់ ftp server easy to អូខេបន្តមកគឺយើងជ្រើសយកអា sh នេះបន្តមកគឺយើងដាក់ key file ប្រោទៅរក key file មកគឺ download នេះយក pem មក open វាដែល user យើងគឺនេះណាកន្លែងនេះគឺយើង OMI មកកន្លែង user ហ្នឹងគឺ YouTube Ubuntu មកតមកកន្លែងហោនេះគឺ IP ដែលយើងបាន copy ទុកមិញ IP នេះ copy ទុក port វា default ហើយអញ្ចឹងគឺយើងធ្វើការ connect យើងធ្វើការ OK សិនមកយើងដាក់ connect ហ្មងទៅគឺអូខេ เอาវាត្រាស់មកអូខេនេះវា connect ចូលហើយអត់មកយើងធ្វើការcreate directory មកដាក់ YouTube ftp client អូខេមកកន្លែងនេះយើង create ថ្មីមួយមកដាក់ create file មក file learning .txt អូខេនេះគឺយើងមានហើយមកយើងចូលកម្មនេះមកគឺដាក់ cd ចេញមកក្រៅអស់ហើយចេញមកក្រៅអស់ហើយអញ្ចឹងគឺយើងទៅចាំ OS នេះមាន FTP client ហើយមួយទៀតយើង cd ទៅកាន់ FTP ហ្នឹងហ្មងទៅអូខេ ls គឺមាន text ហើយ cat
learning ដល់ទេអត់មានអីទេគឺយើងវាអក្សរ nano learning ដល់ទេអូខេយើងធ្វើការចោលយើងវាយ ftp welcome អូខេនឹងក៏វាយ exit មកគឺយើងធ្វើការ can ម្ដងទៀតនេះវាមានហើយ